ទីកន្លែងចេតិយកងអៀងម៉ាហម បានណូ បាយថ្ងៃត្រង់ ទៅពុកមែន 4ឌីណា 4ឌីណា បាទ ណែលោកប្អូន4ឌីណាហ្នឹងបានមកអរណាស់ខ្ញុំអរសប្បាយរីករាយណាស់គាត់បានមកឃើញថាណែគាត់ខាងទទួលខាងវាស់វែងដីដែរមិនចឹងហ៎ ក្រុមវាស់វែង ក្រុមវាស់វែង បាទ ឥឡូវខ្ញុំបានជំរាបគាត់ហើយអត់ឲ្យវាស់វែងទេព្រោះដីនេះក្នុងរឿងណា បាទ ខ្ញុំបានជំរាបគាត់ចឹងខ្ញុំឈ្មោះអៀងបន្ឋានជាចៅតាអៀងយីហោមហើយណចៅជាជីដូនស្ទួតខ្ញុំនៅខាងនោះដៃឆ្នេះអរគុណណាបងណា បាទ ឥឡូវនេះគឺសកម្មភាពអឺធ្វើការនៅកន្លែងមុងកងម៉ាពីខែ3ឆ្នាំ2025ណែខំធ្វើណាស់បានប៉ុណ្ណឹងសប្បាយរីករាយណាស់ចៅហៅជាមួយក្មួយស្រីហើយនឹងក្មួយអឺហើយបានជជែកគ្នាជជែកគ្នាថាណែចង់ដាំដើមចម្ប៉ាចម្ប៉ីហ៎ក្មួយហ៎ ចំបៃអ៊ំ នេះនេះចែកដីយើងហ่ะចែកដីណែកងម៉ាយើងនៅជ្រួញ7នេះហើយបកគលភេរៈហ្នឹងតឲ្យលុចលុចគេទទួលថាសบายចិត្តនឹងទទួលយកដាំដើមចំបៃពីនឹងមកមកទួលប៉ុណ្ណឹងតំណឹងណាបដល់សុនសិនហើយទាំងអាទៅអនាគតទៅខ្ញុំនឹងសុំចាំរួចរាល់បៃលិតអីហើយខ្ញុំទាំងចង់ទៅយកដីហ្នឹងទៅ4ជ្រុងហ្នឹងសុំគិតទៅទៀត ឥឡូវហ្នឹងដាំដាំចំបៃចំបៃហ្នឹងហ៎ បាទ ចំបៃហ្នឹងពីនឹងទៅត្រឹមហ្នឹងហ៎ហើយលុចដឹងហើយនេះលុចទទួលយកហើយសូមឲ្យក្រុមដឹងផងណា អ្នកគោរពចេតិយអាយុវែងអាយុថ្លៃណាញោមប្តីប្រពន្ធពីរនាក់រឿងនេះព្រះមោគលានជួបទេវបុត្រទេវធីតានៅឯឋានសួគ៌ក៏ជួបទៅក៏សួរថាមនាលទេវបុត្រទេវធីតាណែឯងមានរូបឆោមលោមពណ៌ប៉ុណ្ណេះណែឯងនៅជាមនុស្សធ្វើបុណ្យអីព្រះអង្គហើយខ្ញុំព្រះអង្គនឹងមិនចង់ប្រាប់សោះព្រោះបុណ្យវាតិចពេកកាលនោះខ្ញុំព្រះអង្គរុកក្នុងព្រៃដើរកាប់ឈើកាប់អស់កាប់វល់យកមកដូងកស្រាប់តែឃើញចេតិយចាស់របស់គេនៅក្នុងព្រៃក៏កាប់ឆ្កាឲ្យស្អាតមិនដឹងជាចេតិយណានាទេប៉ុន្តែជាកន្លែងគេគោរពបូជាម៉ែគេក៏ដូចម៉ែយើងដែរអញ្ចឹងយើងក៏គោរពកាប់ឆ្កាស្អាតហើយទៅក៏កាប់មែកឈើមួយមែកយកមកធ្វើដងតុងយកកម្មាខ្លួនឯងពូជាធ្វើតុងដាក់ចេតិយនឹងមកដល់ផ្ទះវិញប្រពន្ធនោះសង្ស័យទៅពេលនេះមិនដឹងទៅដេកឯណាទេភ្លេចកម្មាបាត់ហើយឯនេះក៏ប្រាប់ប្រពន្ធថាឯងកុំសង្ស័យដែលកម្មាបាត់នេះខ្ញុំដាក់បូជាចេតិយគេនៅក្នុងព្រៃហើយខ្ញុំជ្រះថ្លាខ្ញុំបោសសម្អាតកាប់ឆ្កាស្អាតចឹងឯងអនុមោទនាបុណ្យណាប្រពន្ធថាអើបើអញ្ចឹងខ្ញុំសូមអនុមោទនាបុណ្យជាមួយឯងផងណែបុណ្យតែប៉ុណ្ណឹងលោកម្ចាស់ខ្ញុំព្រះអង្គពីរអ្នកប្តីប្រពន្ធធ្វើបុណ្យតែប៉ុណ្ណឹងបានមកកើតទេវបុត្រទេវធីតាសោយសម្បត្តិទឹកហ្នឹងថាយីអស់ចាម្លេះនឹងហើយអានិសង្សកន្លែងគេគោរពបូជាបច្ចេតីនេះក្នុងមិលិនបញ្ហាលោកថាចេតិយគឺជាផ្សារលក់អាយុផ្សារលក់ពណ៌សម្បុរផ្សារលក់សេចក្តីសុខនិងលក់កម្លាំងហើយយកអីមកទិញថាយកសទ្ធាមកទិញមកទិញរបៀបម៉េចអ្នកមកបោសអ្នកមកជូតអ្នកមកគោរពនៅនឹងបានអាយុវែងញោមបើឃើញចេតិយគេទៅពួនបត់ដៃបត់ជើងគូយៈធាក់គ្នាអាយុមិនវែងទេទេវតាបរាមុខស្រួមស្រួមកើតឡើងមុខកវែងកវាមដូចក្តាមយ៉ាងឯងបើដូច្នេះឃើញកន្លែងគេគោរពយើងមកគោរពយើងមកបូជាទេវតាថែអាសាមនុស្សនេះគឺទៅណាក៏សុខសប្បាយហើយបើមកមិនស្អាតធ្វើឲ្យចេតិយគេប្រឡាក់ប្រឡោះទេវតាបរាមុខនាំអាយុខ្លី